Trae toma, pues. Muy mena, nada. ¿No? Muy mena. Nên đã có cô sao đi mình. ពីកប៉ុងពីកប៉ុងកប៉ុងគ្រប់ត្រីធំត្រីធំដល់ពីអាប់ត្រីក្រហមដាក់ទឹកដោះគោឆៅពីកប៉ុងហើយបន្លែត្រោមពុះចិត្តបាញ់